និព្វេមុននេះមេក្រុមសកម្មប្រយុទ្ធចំនួន3ជួបប្រជុំគ្នាដើម្បីរੂបរួមកងកម្លាំងដើម្បីបំបាក់អ៊ីស្រាអែលឲ្យបាក់បំណូនប្រមុខក្រុមហេសបូឡារបស់ប្រទេសលីបង់បានជួបជាមួយនឹងមេដឹកនាំកំពូលនៃក្រុមហាម៉ាស់និងក្រុមជីហាដអ៊ីស្លាមប៉ាឡេស្ទីន HAG ដើម្បីពិភាក្សាគ្នាអំពីថាតើសម្ព័ន្ធភាពរបស់ពួកគេត្រូវធ្វើឡើងទៅទូលបានជាជំនះ ពលប្រកាសលើអ៊ីស្រាអែលសម្រាប់ការតស៊ូនៅក្នុងតំបន់កាសាត្រីបកិច្ចប្រជុំនេះត្រូវបានគេឃើញមានលោកអ៊ុនសាយិតហាស្សាន់ណារ៉ាឡារបស់ក្រមហេសបូឡាអង់គុយជាមួយអនុប្រធានក្រមហាម៉ាស់លោកអ៊ុនសាលីអល់អារੂបារីនិងប្រធានក្រមជីហាដអ៊ីស្លាមបានសាយអាលណា បាទកាលានៅទីតាំងមួយដែលគេមិនបានបញ្ជាក់ច្បាស់លាស់នោះទេរូបភាពដែលចែងផ្សាយដោយទូរទស្សន៍អល់ម៉ាណារបស់ក្រុមហេសបូឡាបានបង្ហាញឲ្យឃើញថាលោកណានស្រាឡាអង្គុយលើកៅអីម្នាក់ឯងខណៈប្រធានក្រុម PIG និងក្រុម HAMAH អង្គុយតអតុលមុខគាត់លើសឡុងដល់វែងមួយ ក្នុងបន្ទប់ប្រជុំរបស់អ្នកទាំង3ក៏ត្រូវបានគេឃើញមានតបតែងជាមួយរូបភាពរបស់អតីតតាមេដឹកនាំកម្ពុជារ៉ងរੂហូឡាបាទអង្គម៉ៃនីនិងមេដឹកនាំបច្ចុប្បន្នលោកអាលីបាទអង្គម៉ៃនីអាផងដែររបាយការណ៍មួយរបស់អាលម៉ាណាបានឯដឹងថាកិច្ចប្រជុំនេះគឺជាការវិលតម្លាយអំពីថាតើ UK នឹងទទួលបានឋានៈអវ័យនៅលើឆាកអន្តរជាតិនឹងត្រូវធ្វើបែបណាដើម្បីតស៊ូជាមួយនឹងអ៊ីស្រាអែលដល់ទីបញ្ចប់កិច្ចប្រជុំនេះរដ្ឋមន្ត្រីបន្ថែមភៀបភ័យខ្លាចថាចំនួនដ៏ជួចចត់រវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់អាចបង្កឲ្យមានការរឹករិលដាល់คลายទៅជាសង្គ្រាមនៅទូទាំងតំបន់មជ្ឈមបូព៌ាទាំងមូលអ្នកជំនាញក៏បានປະเมินផងដែរថាតំបន់នេះ កំពុងធ្លាក់ចូលទៅហ្គេមនៃមាត់ជ្រោះដល់ជ្រៅបំផុតនិងពោពេញទៅដោយគ្រោះថ្នាក់ដល់កម្ពូលអញ្ចឹងបងប្អូនបាទឥឡូវនេះ៣ក្រុមបាទអាចនឹងឈានទៅដល់ការចាប់ដៃគ្នាដើម្បីបង្ក្រាបអ៊ីស្រាអែលនេះបើតាមអវ័យដែលគេចេញផ្សាយណាប្រៃមិនណាបាទគេចេញផ្សាយ អញ្ចឹងតេតតងបាទតំណឹងបរមីនប្រិមិតបាទចូលរួមបញ្ចេញមតិចុបល់ម្នាក់មួយផងហើយយើងចាំតាមដានបងប្អូនគ្នាជាចុងក្រោយបាទសូមជម្រាបលា